សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការបង្កើត roaming profile សម្រាប់ user domain អញ្ចឹងយើងចូលមកកាន់ MMC ហើយយើង click លើ folder របស់យើងបង្កើតនៅ roaming ថ្មីមួយអញ្ចឹងយើងដាក់ថា roaming profile អម1តបមកយើងចុចថា OK មកបន្ទាប់មកយើង add user យើងទៅកាន់ roaming ហ្នឹងអញ្ចឹងយើងវាយពាក្យថា roaming profile អម1ហើយយើងចុចពាក្យថា check name មកហើយចុចថា OK អញ្ចឹងយើង add បានជោគជ័យហើយយើងចូលមកកាន់ roaming ហ្នឹងមកថាយើង add បាននៅបន្តមកទៀតយើងចូលមកកាន់ folder របស់យើងចូលមកកាន់ drive C ហើយយើងបង្កើតនៅ folder ថ្មីមួយដែលយើងដាក់ឈ្មោះថា roaming user ហើយយើង click លើវាមកចុចពាក្យថា property ហើយយើងចុចកន្លែង sharing បន្តមកទៀតយើងចុចលើពាក្យថា advanced sharing ហើយយើង click វាមកហើយកន្លែងនេះយើងបន្ថែមសញ្ញាដុល្លារមួយទៀតហើយយើងចុចលើពាក្យថា permission បន្ទាប់មកយើង remove everyone នឹងចោលហើយយើងចុចពាក្យថា add ហើយយើងចុចពាក្យថា advance ហើយចុចពាក្យថា find now អញ្ចឹងយើង click លើ administrator ចុចថា OK មកតមកយើងវាយ roaming profile អំ1នឹងចូលហើយយើងចុចពាក្យថា check name ហើយ OK មកតមកយើងចុចលើ administrator ហើយយើង click លើពាក្យថា full control ហើយយើងចុច apply វាមកហើយចុចថា OK បន្ទាប់មកយើងចូលមកកាន់ពាក្យថា security ហើយយើងចុចពាក្យថា advance បន្ទាប់មកយើង disable វាហើយ close program សិនបន្ទាប់មកយើង remove វាចោលហើយយើងចុចពាក្យថា add ហើយយើងចុចពាក្យកន្លែង select នឹងមកបន្ទាប់មកយើងវាយពាក្យថា roaming profile អំ1ហើយយើង check name មកហើយចុច OK បន្ទាប់មកទៀតយើងរើសពាក្យថា the folder only ហើយយើងចុចកន្លែង show advance ហើយយើងដោះ tick វាមកហើយ tick ពាក្យថា create file និង create folder ហើយចុចពាក្យថា OK បន្ទាប់មកយើង click ទៅលើ roaming profile អំ1ហើយចុចពាក្យថា apply បន្ទាប់មកទៀតចុចពាក្យថា OK អញ្ចឹងយើងចូលមកកាន់ពាក្យថា sharing ហើយយើង copy link ហ្នឹងមកបន្ទាប់មកចុច close ហើយយើងចូលមកកាន់ MMC
តបមកយើង click លើ user របស់យើងហើយយើងចុចលើពាក្យថា profile ហើយយើង copy link នឹងដាក់ចូលមកយើងបន្ថែមពាក្យថា username ហើយចុចពាក្យថា apply ហើយចុច OK បន្តមកទៀតយើងចូលមកកាន់ client របស់យើងហើយយើងវាយបញ្ចូលឈ្មោះ user របស់យើងមកហើយដាក់ password ចូលមកហើយយើងចូលមកកាន់ folder ដែលយើងបានបង្កើតមុនហ្នឹងហើយឆែកមើលវាទៅចឹងកន្លែងនេះយើងបានបង្កើតបានជោគជ័យហើយអញ្ចឹងវីដេអូរបស់ខ្ញុំមានត្រឹមប៉ុណ្្នឹងសូមអរគុណ